ដើម្បីចូលរួមនៅក្នុងការលើកកម្ពស់នៅវិស័យបាការងារក៏ដូចជាសេដ្ឋកិច្ចនៅប្រទេសកម្ពុជាឲ្យបន្តមានការកើនឡើងស្របពេលដែលស្ថាប័ននានាបានព្យាករណ៍អំពីកំណើនសេដ្ឋកិច្ចរបស់កម្ពុជាក្នុងឆ្នាំ2024ក៏ដូចជា2025ខាងមុខក្នុងនោះធុរកិច្ចដែលជាសក្តានុពលបណ្ដុះថ្មីនៅកម្ពុជាក៏បានបដិញ្ញាចិត្តខ្ពស់ក្នុងការជំរុញបង្កើតផលិតផលថ្មីៗដោយប្រើប្រាស់បច្ចេកវិទ្យាក្នុងដំណើរការផលិតសម្រាប់បម្រើនៅក្នុងទីផ្សារកម្ពុជាក៏ដូចជាក្នុងតំបន់ក្រមធុរកិច្ចបណ្ដុះគំនិតថ្មីនៅកម្ពុជាជាច្រើនផ្នែកនិងជាច្រើនជំនាញលើកឡើងក្នុងការចូលរួមកម្មវិធីប្រកួតរវាង ASEAN Startup មានធុរកិច្ចដែលមានប្រមាណចំនួន10ក្រុមមកពីប្រទេសអាស៊ានបានថ្លែងនឹងការបដិញ្ញាចិត្តខ្ពស់នឹងការចាប់យកវិស័យបច្ចេកវិទ្យាសម្រាប់ការធ្វើអាជីវកម្មពាណិជ្ជកម្មនិងការបង្កើតការងារជាដើមនៅក្នុងនោះគឺដើម្បីចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលក្នុងការកសាងនិងអភិវឌ្ឍសេដ្ឋកិច្ចជាតិតើតើនឹងបញ្ហានេះចំពោះការបណ្ដុះបណ្ដាលជំនាញផ្នែក Startup នៅកម្ពុជាបាននៅកំពុងដើរតួនាទីយ៉ាងសំខាន់ជួយដល់យុវជននិងជាកម្មវិធីផ្លាស់ប្ដូរឥរិយាបថនិងបណ្ដុះនូវគំនិតថ្មីៗស្របតាមនវានុវត្តន៍រីកចម្រើនជំនាញ Startup នេះដែរលោកបណ្ឌិតស្រុនសុវិឡានាយកវិជ្ជាបណ្ឌិតជាតិបណ្ដុះធុរកិច្ចថ្មីនៅកម្ពុជាក៏បានលើកឡើងថាពីមួយឆ្នាំទៅមួយឆ្នាំ Startup នៅកម្ពុជាបានក្លាយខ្លួនទៅជាសក្តានុពលជាច្រើនដោយបានបង្កើតនៅសំណាក់គំរូនៅបង្កើតអាជីវកម្មផ្សេងៗដើម្បីឆ្លើយតបទៅតាមតម្រូវការអភិវឌ្ឍន៍នៃទីផ្សារការងារនៅកម្ពុជាដែលកំពុងអនុវត្តនៅក្នុងពេលបច្ចុប្បន្ននិងអនាគតលោកបណ្ឌិតបានបន្តថាជំវិញភាពរីកលូតលាស់ដល់ឆាបរហ័សនេះធ្វើឲ្យធុរកិច្ចយើងឈានទៅប្រកួតប្រជែងជាអន្តរជាតិជាក់ស្ដែងនៅក្នុងពេលនេះធុរកិច្ចកម្ពុជាបានចូលរួមក្នុងកម្មវិធីប្រកួតប្រជែង ASEAN Startup ដែលមានចំនួនចូលរួម10ក្រុមមកពីប្រទេសអាស៊ានក្រុមនោះចំពោះ Startup ដែលជាប់ក្នុងការជ្រើសរើសពួកគេនឹងអាចបន្តចូលរួមនៅក្នុងកម្មវិធីដ៏ធំមួយនៅប្រទេសកូរ៉េមាន startup របស់យើងចូលរួមហើយក៏មាន startup មកពីប្រទេសផ្សេងផ្សេងទៀតដែរដែលសរុបទាំងអស់ចំនួន10ក្រុមនឹងធ្វើការប្រកួតប្រជែងក្នុងការ pitching នៅថ្ងៃស្អែកដែលចុងបញ្ចប់នៃការ pitching ហ្នឹងនឹងជ្រើសរើសយក startup ដែល qualify ទៅកាន់កម្មវិធីមួយរបស់កូរ៉េផងដែរនៅចុងឆ្នាំហ្នឹងតើតោងតនឹងការបណ្ដុះធុរកិច្ចថ្មីមជ្ឈមណ្ឌលជាតិបណ្ដុះធុរកិច្ចថ្មីនៃកម្ពុជា NICC ក្រោមការជួយជ្រោមជ្រែងរបស់កយកាបានកំពុងចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលក្នុងការបណ្ដុះធុរកិច្ចថ្មីការស្រាវជ្រាវដើម្បីដោះស្រាយបញ្ហាសង្គមនិងសេដ្ឋកិច្ចដោយប្រើប្រាស់បច្ចេកវិទ្យានិងការជំរុញបណ្ដុះគំនិតថ្មីឲ្យក្លាយទៅជាសហគ្រិននិងអ្នកបង្កើតអាជីវកម្មនិងការធ្វើអាជីវកម្មដើម្បីឆ្លើយតបទៅនឹងតម្រូវការអភិវឌ្ឍន៍និងទីផ្សារនៅប្រទេសកម្ពុជាដែលកំពុងអនុវត្តបច្ចុប្បន្ននិងទៅអនាគត។